បាទនេះតាមដៅប្រាក់បង្ហាញឲ្យមើលឃើញត្មងណាណាពួកចិត្ត20 30ឆ្នាំហើយឃើញអត់វាពុកស្អុយហើយវាអញ្ចឹងវាមិនមែនដូចគេដុសខាត់ណាគឺវាធម្មជាតិណាហើយចង់មកចង់ចែកចង់អីបានដូចណាចង់ចែកគុលមកកាត់គុលនឹងបានបាទចង់ចែកណាតាមនឹងក៏បានបាទចែកឲ្យណាបួងសួងទៅយកទៅតាមមើលហើយអញ្ចឹងបាទយប់មិញឲ្យមើលមិនអស់អញ្ចឹងថ្ងៃនេះបង្ហាញអស់បាទបង្ហាញអស់ណាហើយអស់ហ្នឹងឲ្យមើលឲ្យអស់កុំឲ្យថាលាក់មានរបស់ហើយមិនឲ្យមើលណាឲ្យមើលអស់ណាឃើញណាតាំងពីអសីតាន់ណាបញ្ញើក្អែកអីផ្សេងផ្សេងណាហេបាទមើលហើយនឹងគ្រាន់តែទូមួយទៅតូចទេហើយមើលណាបញ្ញើក្អែកក្រងហើយនឹង7បាទនឹងគ្រាន់តែសម្បត្តិបោះតានដល់ប្រាក់ឯងតិចតិចទេណាចាយជូនប៉ុណ្្នឹងតែលក្ខណៈពិសេសដែលពិសេសវិសាជាងគេនេះបានប៉ុណ្្នឹងនេះបាទញោមមក75,000ដុល្លារនិយាយចឹងបង75,000ដុល្លារតើឲ្យតានដល់ប្រាក់ចាយទៅយ៉ាងម៉េចបើចំណាយពេលវេលាគ្រាន់តែគិតតែលុយសាំងលុយអីណាទឹកមាត់ទឹកអីទៅតាមវិញម្មបានហ្នឹងរយៈពេល75ឆ្នាំហ្នឹងតើសួរយ៉ាងម៉េចនេះលែងលាក់ឲ្យលាក់ឲ្យមើលច្បាស់ហ្មងឯងមើលច្បាស់ណាមួយរលងស្រិលរលងហ្មងគេថាបងប្អូនច្នៃពេលមកមើលហ្នឹងខាតពេលវេលាមកអត់សតណាដល់សតឲ្យអត់លុយបាទបងប្អូនមានលុយទិញឡានជិះបានតើចាំបាច់ទិញស្នែងកបីបក់ភ្លូអីបាទស្នែងកបីមកកភ្លូហ្នឹងមកកភ្លូមកកភ្លាយហ្នឹងបាទមកកភ្លូមកកភ្លាយខ្វះស្អីស្នែងកបីគេកាក់ចោលបាទបើតែគ្រាន់ថាចង់បញ្ជាក់មួយថាធម្មជាតិណាធម្មជាតិបងបានផលមកដោយឯងអាកាសទេវតាណាខ្យល់អាកាសដែលយើងដកដង្ហើមណាចោលឥតប្រយោជន៍ហ្នឹងគឺអត់បានគិតលុយគិតកាក់ទេតែពេលដែលបងប្អូនឈឺបងប្អូនត្រូវតែទិញខ្យល់អុកស៊ីសែនឯងពីទី8ណារុក្ខទេវតាដើមឈើណាបងប្អូននេះដោះដាំនៅព្រៃអញ្ចឹងទៅបាទយកមកធ្វើតុកក្អីអង្គុយអញ្ចឹងទៅស្រាប់តែទៅវាមានតម្លៃអីទេមានតម្លៃយើងយកតុកខ្លះបេងយ៉ាងនួនកញូងក្លឹមនេះក្លឹមនោះទៅចោះដើមឈើដោះលើដើមឈើនោះឃើញណាបញ្ញាក្អែកនោះអញ្ចឹងទៅយ៉ាងម៉េចទៅឃើញណាបាទ
ដល់រធរនីទេវតាដីដែលយើងបាត់ជើងតូចបាត់ជើងធំណាឥឡូវយើងចង់បានដីមួយប្លង់5គុណ20ចឹងទៅចង់បានមហិតាចឹងទៅអាហ្នឹងគេគិតលុយគិតកាក់ឯងហ៎បាទអាហ្នឹងជាធម្មជាតិសោះដែលមកសោះណាបាទជូនចែកជូនប៉ុណ្ណឹងហើយប្រាប់ហើយតាតាដល់ប្រាក់រកផលចំណេញអត់មានយកមកដោះស្រាយជីវភាពទិញមហូបមហាបងថ្លៃផ្ទះជួលអីផ្សេងទេយកទៅធ្វើបុណ្យយកទៅធ្វើកម្មវិធីសប្បុរសធម៌ណាតែជំហានដំបូងគឺមុខតាដល់ប្រាក់នៅមន្ទីរពេទ្យគុណធៈវុហានឹងឯង